ង្គេរំខានមែនទេនៅឃ្លាសូនអង្គេអាចកើតមានគ្រប់កន្លែងឃ្លីនៃឃ្លាថ្មីរូបមន្តវីតាអេកកំចាត់អង្គេចំគោលដៅ 100% ធ្វើឲ្យស្បែកក្បាលមានសុខភាពល្អសអស់អង្គេឃ្លាហើយនៅប្រសិទ្ធភាពកាន់តែខ្ពស់សក់ស្អាតកំចាត់អង្គេតាំងពីប្រើលើកដំបូងឃ្លីនៃឃ្លាថ្មី